នេះជាលំហាត់របស់ប្អូនសុវណ្ណស្រីណុចដែលផ្ញើមកគ្រូឲ្យគ្រូធ្វើជាសម្រាយជាវីដេអូហើយអរគុណប្អូនដែលជួយឧបត្ថម្ភគ្រូចំនួន2ដុល្លារដែលអនុគមនេះវាចែកជា3ផ្នែកមានផ្នែកអនុគម Z អនុគម S ហើយនៅអនុគម H សំណួរទី1បង្ហាញតម្លៃ Z ព្រមស្មើនឹងកន្សោមប៉ុណ្ណឹងគោះតារាទិភាពនៃ Z រួចកំណត់សញ្ញានៃអនុគម Z ទី2រកលីមីតនៃ S ត្រង់សូននឹងបូកអណ្ណបង្ហាញថា S ព្រមស្មើ Z លើ X គីបតមកសន្តរានទិភាពនៃ S សំណួរទី3អនុគមជំនួយ H សិក្សាអធិរភាពនៃ H ស្រាយថា H នៃ X ស្មើ0មានរឹសតែមួយគត់រួចទាញថាអឺស្វ័យកុនដកអាល់ហ្វាស្មើនឹងអាល់ហ្វាត្រង់នេះយើងត្រូវប្រើទ្រិសបត់តម្លៃកដាលសំណួរទី4តាកតងជាមួយនឹងអាស៊ីមតូត្រេតហើយនឹងសិក្សាទីតាំងក្រាបជាមួយនឹងអាស៊ីមតូត្រេតទី5បតតប៉ះនឹងទី6សង់បតតប៉ះសង់អាស៊ីមតូតហើយនឹងសង់ក្រាបនៅក្នុងតម្រុយតែមួយដែលតម្លៃដែលគេឲ្យនេះលិន 0.4 ហើយនឹងលិន 0.7 ចានេះវាតាកតងនៅក្នុងសំណួរលេខ3យើងអាចយកវាទៅប្រើនៅក្នុងសំណួរលេខ3បានអញ្ចឹងយើងទៅតាមដានចម្លើយទាំងអស់គ្នាសំណួរទី1បង្ហាញថា Z ព្រមនឹង X ស្មើ1លើ X កតា X ដក1កតា 3X ការ៉េបូក 3X បូក 2យើងយកអនុគម Z ដើមមក derivative វា derivative គ្រប់តួនាំឲ្យ Z ព្រមនឹង X ស្មើ X គីបព្រមដក X ព្រមដក2លិន X ព្រមបូក1ព្រមអញ្ចឹង Z ព្រមនឹង X ស្មើ X គីបព្រមបានមក 3X ការ៉េអានេះព្រមបានមក1ដកលិនព្រមលិនព្រមវា1លើ X 1លើ X ទៅគាត់នឹង2បាន2លើ X បាទបន្តមកទៀតយើងតម្រូវពីបាញ់រួមអានេះ1 0បាទហើយអញ្ចឹង Z ព្រម X ស្មើតម្រូវមកបាន 3X គីបដក X ដក2លើ X នេះយើងនៅធ្វើអានេះឲ្យចេញអានេះអានេះ1ពីបាច់ X យ៉ាងយើងអាចសេ1លើ X បានចុះនេះសេព្រមនឹង X ដាក់1លើ X ចេះណាអញ្ចឹងកតាអានេះយើងប្រើវិធីថែមថយថយថែមតើនេះបាន 3X គីបដកនឹងប្រមាណដកនឹង3ឬក៏ដកនឹងចេះតែណា 3X នេះហើយយ៉ាងណាអញ្ចឹងនេះទៅបូកប្រមាណវិញបូក 2X វិញដក2ដាក់ពងចកសិនផ្ដុំ2 2តួចាប់ជាកតាអញ្ចឹង Z ព្រមនឹង X ស្មើ1លើ X កតានឹងអត់ណែយើងទាញ 3x ជាកតាសសល x ការ៉េដក1ដល់ពេលតាណែទាញ2ជាកតាសសល x ដក1
អត់តន់ទាញជីកតាបានទេអានេះប្រោតមុនអាក្រេដក3ក្រេមកតង់ទៀតបាន1ល x កតាអានេះបាន 3x កតានឹង x ដក1កតានឹង x បូក1បូក2កតា x ដក1ទាញអីជាកតាទី x ដក1ជាកតាចឹង z ព្រមx ស្មើ1ល x ទី x ដក1ជាកតាទៅសល់នេះយើងទាញទី x ដក1ទៅនៅសល់ 3x តាមចេះសិនណា 3x កតា x បូក1អានេះសល់បូក2គុណបញ្ចូលអត់ដូចដើមតាដូចតាដូចនេះមកទៅ z ព្រមx ស្មើនឹង1លើ x កតា x ដក1កតានឹង 3x ការ៉េបូក 3x បូក2បាត់ហើយកូត្រានិភាពនៃ z នៃ z យើងមាន derivative ហើយយើងយកមក derivative មកសិក្សាទាំងចាំរកលីមីតតាមក្រោយមាន z ព្រមនៃ x ស្មើនឹង1លើ x x ដក1កតានឹង 3x ការ៉េបូក x បូក 3x បូក2មើលអាណាធំជាង0ហើយអានេះវិជ្ជមានហើយណាព្រោះគេឲ្យយកសាច់យកចាប់ពីណាអានេះ x ជារបស់ចាប់ពី0រហូតដល់បូកអណ្ណនអញ្ចឹងបានន័យថា x ធំជាង0 x ធំជាង0អានេះធំជាង0ធំជាង0អញ្ចឹងអានេះសញ្ញាបូកសុទ្ធអញ្ចឹងវាវិជ្ជមានទាំងអស់ដោយមាន1លើ x កតានឹង 3x ការ៉េបូក 3x បូកនឹង2នេះវាធំជាង0ចំពោះគ្រប់ x ធំជាង0នោះនិយាយបាន z ព្រម x មានសញ្ញាដូចកតានេះឯងដោយកតា x ដក1សម្រាប់យើងឲ្យ x ដក1នឹងស្មើ0នាំឲ្យទីបាន x ស្មើ1ដោយសារ x ដក1ស្មើ0ទិញ x ស្មើ1អញ្ចឹងវាមានបរិមាត្រង1យើងជំនួសរកតម្លៃបរិមាវាឲ្យនាំឲ្យ z នៃ1ស្មើ x គិប1គិបដក x 1ដក2លិន xនឹង x លិន1បូក1ស្មើប្រមាណនេះ1ដល់1 0នៅនេះ0ចឹងឃើញ1ខ្វះលីមីតរលីមីត x ខិតទៅចិត្ត0នោះ0បូកនៃ z នេះអនុគម z ប៉ុណ្ណា x គិប x 2លិនអានេះជំនួសយកតា00លិន0ចេញដកអណ្ណនអញ្ចឹងកូនទៅដកកណ្ដោបបូក
និងលីមីតទី2អិខិតចិត្តបូកណ្ណននៃសេស្មើបូកណ្ណនសតាណ្ណនពី ln x បូក1ចំណុចចូលអណ្ណនដកអណ្ណនអញ្ចឹងរៀងអណ្ណនដកអណ្ណនទាញទៅក្រៃខ្ពស់ទាញអិគិតជាកតាមកអិគិតសល់នេះបាន1ដកនេះបាន x លើអិគិតអញ្ចឹងទៅជាមួយលើអិក្រៃដក2ឡើង x លើ x គិបបូក1លើ x គិបស្មើនឹងបូកអណ្ណន1 0 0 0អញ្ចឹងឃើញបូកអណ្ណនគេបានតារាងទិភាពនៃសេដែនកំណត់យកចាប់ពី0រហូតដល់បូកអណ្ណនតម្លៃ x ដែលយើងរកឃើញ1ដឹកក្រេទី1ខាងស្ដាំដូចអាបូកខាងឆ្វេងទុយអាដកលីមីតឃើញបូកអណ្ណនទាំង2បូកអណ្ណនបូកអណ្ណនដល់ពេលអាបរមារបស់វាឃើញ1សញ្ញាដកអនុគមចុះសញ្ញាបូកអនុគមកើនតមកទៀតគឺកំណត់សញ្ញាកំណត់សញ្ញានៃអនុគម z នៃ x នេះតាមតារាងទិភាពតាមតារាងអធិរភាពនៃ z យើងឃើញថាតម្លៃរបស់វានៅលើលេខ1មែនទេពីបូកអណ្ណនមកដល់តែ1ពី1ដល់បូកអណ្ណនអញ្ចឹងតម្លៃរបស់វានៅលើលេខ1គេបាន z នៃ x មានតម្លៃធំជាងឬស្មើ1ហើយបើធៀបនឹងលេខ0វាបានធំជាង0អញ្ចឹងសញ្ញាដែលយើងត្រូវឆ្លើយគឺធៀបនឹងលេខ0ដូចនេះ z នៃ x ធំជាង0ចំពោះគ្រប់ x ជារបស់ពី0ដល់បូកអណ្ណនចូលតលេខ2គណនាលីមីតនៃអនុគម S ត្រង់0និងបូកអណ្ណនអេខតចិត្ត0នៃ Fx 0 0បូកបន្លំហាត់ឥឡូវគេតែដាក់0បូកឯងមើលទៅដែនកំណត់គេដាក់ទៅ0ទៅទេប្រមាណ x 1លើ x ឡើង x លើ x ក្រែសូនបូកអណ្ណនដកអណ្ណនអញ្ចឹងយើងតម្រូវពីបែងរួមសិនអាហ្នឹងហ៎ពីពេលឯកចិត្តចិត្តសូនមានលិនផងមានអិចផងអញ្ចឹងយើងតម្រូវពីបែងរួមសិនទៅពីបែងរួមយកអិចក្រេចាឡើយនេះគុណអិចឡើងអិចក្រេនេះគុណនឹងអិចមកអញ្ចឹងចិត្តសិនទៅស្រួលជំនួសយកអញ្ចឹងចឹងទៅហើយធ្វើមកទៀតទាញមួយអិចជាកតាមូល x ក្រេជាកតា
អ៊ីក្រេបូកនឹងត្រង់នេះអ៊ីគីបតាគីបអ៊ីកនេះគុណនឹងអ៊ីក្រេបានអ៊ីគីបអានេះគុណអ៊ីកបានអ៊ីកហើយហើយចំណុចចូលម្ដងទៀតស្មើនឹងបូកអណ្ណននេះ0 0ដកអណ្ណនចឹងឃើញដកអណ្ណនទៀតលីមីត x ខិតទៅចិត្តបូកអណ្ណននេះ x ងានេះចំណុចយកចំណុចយកប្រោ x 1លើ xលន x លើ x ការ៉េអញ្ចឹងឃើញមែនបូកអណ្ណអានេះមែន0ត្រង់ខាងនេះឃើញដកអណ្ណត្រង់ខាងនេះឃើញបូកអណ្ណអញ្ចឹងអាចស្មានបានវាជាអនុគមកើនបង្ហាញថា i' x ស្មាននឹង sin x លើ x គីប derivative ព្រមមកទួមកណាព្រីម1លើ x ព្រីមលន x លើ x ការ៉េព្រីមអញ្ចឹងព្រីមមួយតួនេះបាន1អានេះរូបមន្តរបស់វាដក1លើ x ការ៉េដល់ពេលនេះផលចែកអុយលើវេអុយព្រីមវេដកវេព្រីមអុយលើវេការ៉េមួយដកមួយអិចការ៉េនេះបានមួយលើអិចមួយលើអិចទៅគុណនឹងអិចទៅបានអិចការ៉េលើអិចជាងអិចការ៉េលើអិចបានមិនបានអិចហើយបាន 2x ឡាន x លើ x ស្វ័យគុណ4ចាប់ x ជាកត្តាសម្រួលចោលមួយសិនណាចាប់ x ជាកត្តាសម្រួល x ចេញ1សល់1ដក2ឡាន x លើ x ស្វ័យគុណ3ហើយព្រម x ស្មើអានេះតម្រូវបានពី3រូប x គីបអញ្ចឹងបាន x គីបអានេះមាន x ការ៉េខ្វះ x មួយទៀតអញ្ចឹងគុណ x បន្ថែមនោះអត់មានគុណថែមទេប៉ុន្តែយើងដាក់2លើនៅមុខណាបូក1ទៅក្រោយលើ x គីបដោយអាភិយកនឹងស្មើគេ z ហ្នឹងណាបានដូចនេះហើយព្រម x ស្មើនឹង sin x លើ x គីបសងតារាធាតុនៃ s
មានអាយព្រីម x ស្មើ zen x អេគីបដោយអីអេគីបធំជាង0ចំពោះគ្រប់ x ជារបស់ចាប់ពី0លោតដល់មុខអណ្ណត់នោះអាយព្រីម x មានសញ្ញាដូច z ចុះ z ដែលយើងរកឃើញពីលើតើនាំឲ្យនិយាយទីបានអាយព្រីម x ធំជាង0ដែរចំពោះគ្រប់ x ជារបស់ពីនឹងពី0ដល់បូកអណ្ណត់អញ្ចឹងគេបានអេនៃ x ជាអនុគមយ៉ាងម៉េចគំការណាតោះមកយើងគូតារាទេពបានដែលកំណត់2 0ដល់បូកអណ្ណនដាក់បូកណាយើងទាយត្រូវហើយមិនហ្នឹងគុំកើនមែនដល់អណ្ណននេះបូកអណ្ណនសំណួរទី3សិក្សាថេរភាពនៃហាសចង់ដឹងថាហាសនឹងកើនហាសនឹងចុះឬក៏ហាសមានបរិមាណនេះ derivative វាព្រោះអនុគមមាន x ផងមាន ln ផងហាសព្រីមនៃ x ស្មើនឹង x ព្រីមបូក ln ព្រីមអញ្ចឹងហាសព្រីមនៃ x ស្មើ1មូល x មិនបាច់តម្រូវទេធំជាង0ចំពោះគ្រប់ x ជារបស់ពី0ដល់បូកអណ្ណត់អញ្ចឹងឆ្លើយបានថាដូចនេះហានិ x ជាអនុគមកើនស្រាយថាសមីការហានិ x ស្មើ0មានរឹសតែមួយគត់អាល់ហ្វានៅចន្លោះពី 0.4 រហូតដល់ 0.7 ត្រូវប្រើទិសបត់តម្លៃកតារឹសតែមួយគត់យើងត្រូវបញ្ជាក់ហានឹងគឺជាអនុគមកើនក៏បានចុះក៏បានបាទយើងស្រាយពីលើហើយហាគឺជាអនុគមកើននៅក្នុងចន្លោះពី0ដល់បូកអណ្ណត់បាទអញ្ចឹងយើងគ្រាន់តែរតម្លៃហានៃ 0.4 ហើយនឹងហានៃ 0.7 មួយទៀតមកដើម្បីមើលផលគុំមកវាចេញយ៉ាងម៉េចអានេះគេឲ្យឯនេះ ln 0.4 ដក 0.92 ឬ 0.4 អញ្ចឹងចេញមកអវិជ្ជមានឥឡូវនេះអវិជ្ជមានទៅនឹង0ដល់ពេលទៅណា ln 0.7 គេឲ្យដែរដក 0.36 ធំជាង0បានហើយនាំមកយើងទីបានហាសនៃ 0.4 ទៅគុននឹងហាសនៃ 0.7 តូចជាង0វាផ្ទៀងផ្ទាត់តាមទិសបត់តម្លៃកតាតាមទ្រឹស្តីបត់តម្លៃកណ្ដាល
ដូចនេះយើងទីញបានសមីការហានអិចស្មើសូនមានរឹសតែមួយគត់វិរុតែមួយគត់គឺអាល់ហ្វាជារបស់ចាប់ពី 0.4 រហូតដល់ 0.7 អញ្ចឹងដែលអីជាងទីអាចទីបានយ៉ាងម៉េចបើវាជារឹសរបស់សមីការអញ្ចឹងយើងទីបានហាស់នៃអាល់ហ្វាស្មើ0សំណួរមួយទៀតគឺទាញថា r ស្វ័យកុនដល់ alpha ស្មើនឹង alpha មកយើងមានហាស់នៃ x ស្មើ x បូក ln x នេះដោយសារហាស់នៃ x ហ្នឹងវាមានរឹសមួយគត់គឺ alpha នៅចន្លោះពី 0.4 ដល់ 0.7 អញ្ចឹងយើងទាញបានហាស់នៃ alpha ស្មើ0ដោយហាស់នៃ alpha ស្មើ0អញ្ចឹងដើម្បីបានហាស់នៃអាល់ហ្វាធ្វើម៉េចយកអាល់ហ្វាទៅជ្រុះចូល x នោះយើងទីបានកន្លែងនេះជ្រុះដល់អាល់ហ្វា ln នេះ ln អាល់ហ្វាស្មើនឹង0បោះឲ្យឆ្លងបោះអាល់ហ្វាឆ្លងទៅយើងទីបាន ln អាល់ហ្វាស្មើនឹងដល់អាល់ហ្វាយើងប្រើរូបមន្តនេះបើសិនយើងមាន ln x ស្មើនឹង k យើងអាចទាញរក x បានវាទៅជា r ស្វ័យកុន k អញ្ចឹងនាំឲ្យលុប ln ចេញ r alpha ស្មើនឹង r ស្វ័យកុនដល់ alpha ត្រឡប់មកវិញមកដូចនេះ r ស្វ័យកុនដល់ alpha ស្មើនឹង alphaសំណួរទី4បង្ហាញថាបន្ត data ដែលមានសមីការ x ស្មើ x អាស៊ីនតូតទៅនឹងក្រាបសេត្រង់បូកអណុនអញ្ចឹងយើងធ្វើតាម limit ដកគ្នាតដែលតែនេះដល់របៀបធ្វើឲ្យយើងហ្មង x មូល xln x លើ x ការ៉េដល់ x ដាច់បារ៉ៃសល់មួយលើ x លើ ln សូន្យ ln បូក ln បូក ln បូក ln លើបូក ln ln លើ x ក្រោមជាងសូន្យដែរសិក្សាទីតាំងសេធៀបនឹងបន្ទាត់ data យក y នៃសេដកនឹង y នៃ data អញ្ចឹងវាបាន s នឹង x ទៅដកនឹង x ដករួចចេញនោះ
ស្មើនឹង1លើ x បូក ln x លើ x ការ៉េបាទតម្រូវបៃរួមមកវាទៅជា x បូក ln x លើ x ការ៉េអញ្ចឹងវាស្មើនឹងគេស្មើហាអ៊ីក្រិចនៃសេដល់អ៊ីក្រិចនៃដេតាស្មើនឹងហានៃ x លើ x ការ៉េដោយ x ការ៉េធំជាង0ចំពោះគ្រប់ x ជារបស់ពី0ដល់បូកអណ្ណន់នោះ y ក្រិចនេះសេដល់ y ក្រិចដេតាមានសញ្ញាដូចហាដោយហាជាអនុកម្មកើនហើយនឹងហានៃអាល់ហ្វាស្មើ0អញ្ចឹងយើងអាចសង្កត់ត្រង់ទីភាពនៃហាដាក់តែ alpha សូនដូចនេះអេជារបស់សូន alpha នេះតូចជាសូនក្រោមសេនៅក្រោមដេតាចន្លោះទី2នេះពី0ត្រង់ណា alpha ចំនួនចូលក្នុងអានេះទៅ alpha ដែរអាប់ស៊ី alpha អរនៅ alpha ដែរទី5រកសមីការបន្ទាត់តេប៉ះក្រាបសេត្រង់ចំណុច a អាប់ស៊ី1អរនៅ2តាមរូបមន្តសមីការបន្ទាត់ប៉ះតេy ក្រាច់ស្មើនឹង m x ដល់ x 0បូក y ក្រាច់0 x 0ដឹង y ក្រាច់0ដឹងហើយហ្នឹង x 0អាប់សេះវាអាប់សេះប៉ះ1អរណេប៉ះ2ឲ្យចុះ m ស្មើនឹង s ព្រមនឹង x 0អញ្ចឹងយើងអាចទីរក m បានវាត្រូវស្មើនឹង s ព្រមនៃម៉ាន1
មើអេសព្រីនស្មាមហាត់ស្មាសេមកសេនៃមួយលើមួយគិបសេនៃមួយឃើញមួយមួយគិបមួយអញ្ចឹងឃើញមួយគេបានបតតទេអ៊ីក្រិចស្មានឹងអឹម1កតាអិចដកអិចរ1បូក2ពលិតអិចដក1បូក2ស្មានអិចបូក1ដូចនេះបន្ទាត់ទេមានសមីការអ៊ីក្រិចស្មានអិចបូក1ទី6សំក្រាបសេបន្ទាត់ទេនិងបន្ទាត់ដេតានៅក្នុងតម្រុយតែមួយតដេតានេះ y ស្មើ x អញ្ចឹង x 0 y 0 x 1 y 1 x 2 y 2ថាកន្លែងជួបគ្នាហ្នឹងគឺ alpha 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 ដែល alpha នឹងនៅចន្លោះពី 0. ប្រហែល 0.4 ដល់ 0.7 បើវានៅក្បែរក្បែរនេះនៅក្នុងចន្លោះនេះឯងអានេះបន្ទាត់ប៉ះ x 0 y 1 x 1 y 2នេះអានេះគឺជាកន្លែងប៉ះអញ្ចឹងថែមលេខទៀតមកនេះកន្លែងប៉ះនេះតម្លៃលេខដែលយើងបន្ថែមអានេះ2 2អានេះ1លើ2អានេះលិន2លើ2ក្រេ2ក្រេ4លិន2 0.7 ចានេះ5អានេះ2កន្លះណា2កន្លះគណនេះមកឃើញ 2.6 បន្ទាត់00នេះចាំតណា00 11 22អញ្ចឹង1 2 3ភ្ជាប់មកណាស៊ីមតូត trade ទៅអានេះ data ដល់ពេលបន្ទាត់ប៉ះនេះប៉ះនេះប៉ះត្រង់នេះត្រង់នេះគឺជាចំណុច A 1 2ហើយថែមលេខទីមក01បើយើងបានចំណុច2សំបន្ទាត់ប៉ះបានហើយក្រាប C បាទក្រាប C យើងបន្ថែមលេខនេះនេះ 2.6 ចំណុចនេះចំណុចនេះប៉ះហើយកន្លែងនេះalpha alpha នៅចន្លោះនេះ 0.4 នេះ 0.7 ចាឡានេះគឺជា alpha នៅចន្លោះហ្នឹងអញ្ចឹងដោយសារអនុគមអែហ្នឹងគឺជាអនុគមកើតវាកើតនេះអែបាស៊ីមតូតឆវាកាត់ចំកន្លែង alpha នេះវាទៅប៉ះចំ A ហើយវាបែរមករកអាស៊ីមតូតត្រេតវិញ